យកអ្នកដតីមកប្រៀបធៀបសម្លាប់ខ្លួនឯងគួយគេចេះច្រើនជាងខ្ញុំទៀតគេហ៊ានមុនខ្ញុំទៀតប៉ុន្តែប្រាក់ខែគេមិនបានដល់នឹងផងនឹងគួរឯងនិយាយចឹងខ្ញុំទៅមិនរួចយកអ្វីដែលជាបទពិសោធន៍បរាជ័យរបស់អ្នកដតីមកវិនិច្ឆ័យខ្លួនឯងធីរីខុសពីអ្នកដតីណាខុសពីអ្នកដតីខ្វះអីនារីមួយចំនួនក៏គាត់បែកបាក់គ្រួសារដែរមែនទេគាត់បែកបាក់គ្រួសារដែរមិនមែនដោយសារគ្រួសារគេមិនមានសុភមង្គលជាហេតុដែលនាំឲ្យគ្រួសារយើងអត់សុភមង្គលទេមែនទេសុកហើយនឹងសៅនៅចិត្តផ្ទះខ្ញុំវាយប្រពន្ធរាល់អាទិត្យកុំតាមគេកុំឃើញគេខុសយើងខុសតាមគេសួរថាហេតុអីបានអ្នកឯងទៅវាយប្រពន្ធគាត់ថាសុំទោសអ្នកវាយប្រពន្ធមិនមានតែខ្ញុំតែមួយទេស្រុកខ្មែរហើយតិចយកហេតុផលហ្នឹងមកនិយាយចោះតើណាមិនមែនដោយសារតែរឿងគេឈ្លោះគ្នាគេវាយប្រពន្ធជាហេតុដែលយើងត្រូវទៅវាយប្រពន្ធយើងដែរនោះទេតើណាអាហ្នឹងខាងបរោះត្រូវគិតខាងនារីក៏គ្រូសុំឲ្យគិតដែរសុំឲ្យគិតម៉េចគិតត្រង់ថាមានភរិយាខ្លះប្រមាថមើលងាយប្តីមើលទៅប្តីមិនស្មើខ្លួនឌៀមដាមប្រមាថមើលងាយជេរដល់ពូជគ្រូសុំផ្ដាំបើប្រពន្ធគេជេរប្តីសំទោសណាវាអាចមកពីប្តីនឹងវាសំជេរប៉ុន្តែបើសិនជាប្រពន្ធគេជេរប្តីវាមិនមែនជាហេតុដែលយើងត្រូវតែជេរប្តីយើងដែរនោះទេមែនទេបងប្អូនអញ្ចឹងអត់គិតណារៀងគិតណា